ថ្ងៃនេះខ្ញុំបានរៀបចំមេរៀនក្នុង slide បាទសូម slide អស់មកវូហ៎អូចាំបាត់ដែរបាទសរខាងក្រោមបាំងដល់ណាបាទបាទជិញព្រះបដាយ July មកបាទបាទតែមានធៀបពីព្រះបដាយ July ហ៎បាទគឺគាត់ផ្លាស់សញ្ញានេះគឺបាទមានថាកុកនេះបាទមានថាកុកបាទមានថាឲ្យធ្វើបាទបើសិនជាផ្លូវពេលខ្វែងចឹងគឺបាទមានថាឲ្យឆ្លងកាត់មួយក៏ឲ្យចូលយ៉ាងហ្នឹងបាទខ្ញុំនោះគឺខ្ញុំដាក់ចំណងចេញថាការជឿព្រះយេស៊ូវគ្រីស្ទមិនមែនជាទម្លាប់អតីតបានជាខ្ញុំលើកចំណុចនេះឡើងដោយសារខ្ញុំគិតថាមានសាសនាជាច្រើនដែលក៏កំពុងតែថ្វាយបង្គំតាមរបៀបនៃជំនឿរបស់គាត់ហើយសាសនាខ្លះក៏ថ្វាយបង្គំជាលក្ខណៈទម្លាប់ហើយសាសនាខ្លះក៏ថ្វាយបង្គំតាមលក្ខណៈណាមួយប៉ុន្តែខ្ញុំចង់លើកទឹកចិត្តនេះកន្លែងនេះចង់ប្រាប់ថាការថ្វាយបង្គំឬការជឿលើព្រះយេស៊ូវគ្រីស្ទជំនឿរបស់យើងដែលជាជឿលើព្រះយេស៊ូវមិនមែនជាទម្លាប់ទេនៅពេលដែលលោកគ្រូអ្នកគ្រូទៅដឹងអារម្មណ៍នេះខ្លួនឯងពេលលោកគ្រូអ្នកគ្រូថ្ងៃណាមួយលោកយល់ពីអារម្មណ៍នេះបើហេតុជាលោកគ្រូដឹងថាតើវាមានន័យយ៉ាងម៉េចថាមិនមែនជាទម្លាប់នៅពេលដែលយើងធ្វើជាទម្លាប់បានន័យថាអារឿងនឹងយើងធ្វើដដែលទោះបីជាវាមិនមានការរីកចម្រើនទោះបីជាវាមិនមានការថយចុះក៏តើវាជាទម្លាប់ដែលយើងត្រូវធ្វើវាប៉ុន្តែបើសិនជាយើងគិតថាវាមិនមែនជាទម្លាប់បានន័យថានៅពេលដែលយើងធ្វើវាគឺវាថ្មីចំណេញនៅពេលដែលយើងចាប់ផ្ដើមធ្វើវាម្ដងទៀតឧទាហរណ៍នៅពេលដែលយើងដឹងថាយើងបង្រៀនក្មេងវាមិនមែនជាទម្លាប់ដើម្បីយើងបង្រៀនទេប៉ុន្តែវាជាពីចិត្តដែលយើងស្រឡាញ់កុមារជាពីចិត្តនៃការដែលយើងចង់បង្រៀនអញ្ចឹងការបង្រៀនរបស់លោកគ្រូនេះវិញជឿថាប្រហែលជាមានការអភិវឌ្ឍថ្មីប្រហែលជាមានអ្វីដែលថ្មីសម្រាប់កុមារបន្ថែមទៀតប៉ុន្តែបើសិនជាយើងគិតថាវាគ្រាន់តែជាទម្លាប់នៃការដែលយើងបង្រៀនបាទជាមេរៀននឹងណាដដែលនឹងក៏អត់មានថ្មីសោះមិនចឹងតែអញ្ចឹងដូចគ្នានៅពេលដែលយើងជឿនៅព្រះយេស៊ូវគ្រីស្ទវាមិនមែនជាទម្លាប់ដែលយើងជឿទេវាមិនមែនជាទម្លាប់នៃការដែលយើងថ្វាយបង្គំព្រះអង្គវាមិនមែនជាទម្លាប់ដែលយើងអធិដ្ឋានវាមិនមែនជាទម្លាប់ដែលយើងស្ដាប់ព្រះបន្ទូលព្រះអង្គរៀបព្រះបន្ទូលព្រះអង្គប៉ុន្តែវាជាជំនឿនៃការចិត្តរបស់យើងដែលយើងជឿថាវាមិនមែនជាទម្លាប់អញ្ចឹងយើងទៅនៅក្នុង slide បន្តទៀតមេរៀននេះគឺបានរៀបចំតទៅជាមួយនឹងអត្តបទមេរៀនហ្នឹងគឺទីមួយគឺតទៅនឹងសំណួរតើលោកគ្រូនេះគ្រូអាចឆ្លើយដោយខ្លួនឯងតទៅនឹងសំណួរហ្នឹងហើយក៏មិនបានឆ្លើយលឿនដែរឆ្លើយខ្លួនចិត្តលោកគ្រូនេះគ្រូខ្លួនឯងចង់ឆ្លើយគឺឆ្លើយចឹងបានតើនៅក្នុងសំណួរទី1សួរថាពេលដែលលោកគ្រូអ្នកគ្រូឬមកអ្នកកំពុងផ្ដល់បង្គំឬអតិថានតើលោកគ្រូអ្នកគ្រូមានអារម្មណ៍ខ្លះណាខ្ញុំជឿគិតថានៅទីនេះលោកគ្រូអ្នកគ្រូថាក៏ជឿព្រះអង្គហើយលោកគ្រូអ្នកគ្រូថាក៏មិនទាន់ជឿព្រះអង្គប៉ុន្តែយើងអាចឆ្លើយទៅតាមអ្វីដែលជាពីចិត្តរបស់យើងខ្លួនឯងណាទី1ពេលផ្លាយរង្គុំវាថានេះមានអារម្មណ៍ធម្មតាវាអត់មានឯកាបានសោះបើនេះហើយលោកគ្រូអ្នកគ្រូឬបងប្អូនខ្លះខ្ញុំជឿថាមកទីនេះបើមានអារម្មណ៍ធម្មតាហ្នឹងទី2បើហើយជាលោកគ្រូអ្នកគ្រូមានអារម្មណ៍ធប់ខ្លួនបាទដល់គ្រូអធិប្បាយនិយាយពីអីដល់គេជឿដល់បីអីដល់គេលើកដៃដល់បីអីដល់គេលេងភ្លេងដល់បីមានអារម្មណ៍ថាចាប់ដាក់ធុញតែម្ដងតាមគួរគឺងោកស្ងាត់អញ្ចឹងទៅអញ្ចឹងឃើញសកម្មភាពនេះគឺបានថាធុញបាទមានមកគាត់ស្ងាត់ពីបាទតែនិយាយបាទទី2សុបាយអ្នកខ្លះទៀតក៏អត់បានគិតពីរឿងអីទេប៉ុន្តែក៏គិតថាវាឆ្វេងញាក់ស្ដាំឃើញមនុស្សក៏សុបាយញាក់ទៅមុខឃើញវាឯងនឹងត្រីសុបាយបាទអញ្ចឹងទៅបាទបន្តទៅទៀតគឺរំភើបតែខ្លះទៀតក៏មានអារម្មណ៍រំភើបខ្លាំងចិត្តរបស់គាត់ទៅហើយបែរជាមាននៅក្នុងនេះដែលយើងគិតថាវាអាចជួយបង្កើតឡើងប៉ុន្តែអ្នកខ្លះទៀតនៅពេលដែលថ្វាយបង្គំក៏គាត់ដឹងថាព្រះកំពុងតែស្ដាប់និងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងគាត់នេះជាអារម្មណ៍ដែលគាត់កំពុងតែថ្វាយបង្គំឬមួយក៏ចូលរួមនៅក្នុងកម្មវិធីថ្វាយបង្គំឬមួយក៏រៀនព្រះបន្ទូលព្រះអង្គក្នុងកម្មវិធីណាមួយតាក់ទងជាមួយនឹងការថ្វាយបង្គំហ្នឹងអញ្ចឹងយើងទៅស្លាយបន្តទៀតបាទចម្លើយនឹងនិយាយទី1សម្រាប់អ្នកជឿគាត់ប្រហែលជាមានអារម្មណ៍ថាធម្មតាឬក៏ធុញបាទអញ្ចឹងគាត់ទីនិយាយនេះមិនមែនចង់ប្រកាន់ថាលោកគ្រូអ្នកគ្រូហេតុអីបានត្រូវធុញបានត្រូវធម្មតាមែននេះវាជាអារម្មណ៍ខាងក្នុងរបស់លោកគ្រូអ្នកគ្រូដែលយើងមិនទៅនិយាយថារឿងនេះវាយ៉ាងម៉េចទេប៉ុន្តែវាជាអារម្មណ៍នៅពេលខ្លះលោកគ្រូអ្នកគ្រូដែលអត់ទាន់បានជឿឬមួយក៏អត់ទាន់បានស្គាល់ព្រះអង្គតែហេតុពីអារម្មណ៍ធម្មតាហ្នឹងតែជាអារម្មណ៍ថាធុញដោយសារតែគ្រូនិយាយច្រើនឬមួយក៏ជឿច្រើនឬមួយក៏ធ្វើអីមួយដែលលោកគ្រូអ្នកគ្រូមិនត្រូវអារម្មណ៍របស់ខ្លួនឯងដែលមិនចាប់បានធុញបាទទី2សុខទី2សម្រាប់អ្នកជឿហើយគាត់ដឹងថាវាសម្រាប់ជឿហើយគាត់ដឹងថាវាមិនមែនតាមពីទីតាំងទី3ហើយតាំងទី2បាទសម្រាប់អ្នកជឿប៉ុន្តែគាត់ទុកអ្វីដែលគាត់ជឿនឹងវាជាទម្លាប់គ្រីស្ទបរិស័ទជឿថាមានគ្រីស្ទបរិស័ទគាត់ជឿព្រះអង្គមែនដូចគ្នា
ប៉ុន្តែគាត់យកជំនឿឬមួយក៏អ្វីដែលព្រះអង្គតាំងឲ្យគាត់ធ្វើគឺជាជំនួសបានថាពេលខ្លះលោកគ្រូនេះគ្រូចូលមកនៅពេលដែលលោកគ្រូទុកវាជាជំនួសដែលនិយាយចាស់នេះធ្វើឲ្យលោកគ្រូនេះគ្រូធំឬមកក៏មានអារម្មណ៍ថាធម្មតាវាអត់មានអ្វីសោះដោយសារតែយើងគិតថាវាគ្រាន់តែជាជំនួសដែលយើងចូលមកស្ដាប់ព្រះបន្ទូលព្រះអង្គវាគ្រាន់តែជាជំនួសដែលយើងចូលមករៀនព្រះបន្ទូលព្រះអង្គវាគ្រាន់តែជាជំនួសនៃការណាមួយដែលសម្រាប់លោកគ្រូអ្នកគ្រូលោកគ្រូនេះគ្រូបានទុកវាជាទួងចិត្តឬក៏ជាអ្វីដែលលោកគ្រូនេះគ្រូថ្វាយព្រះអង្គចេញពីចិត្តដែលយើងចង់ថ្វាយព្រះអង្គអញ្ចឹងអារម្មណ៍បែបនោះខ្ញុំជឿថាប្រហែលជាពេលខ្លះលោកគ្រូនេះគ្រូធុញនៅពេលដែលចូលរួមថ្វាយបង្គំព្រះអង្គឬក៏មានអារម្មណ៍ធម្មតាក្នុងពេលដែលយើងថ្វាយបង្គំព្រះអង្គអញ្ចឹងយើងទៅស្វែងបន្តទៀតបាទចំណុចទី3អ្នកដែលជឿព្រះអង្គហើយក៏ដឹងថាព្រះកំពុងតែស្ដាប់គាត់ព្រះកំពុងតែមានវត្តមាននៅក្នុងពេលដែលគាត់ថ្វាយបង្គំព្រះអង្គព្រះកំពុងតែប៉ះពាល់ចិត្តគាត់ហើយគាត់ដឹងថាវាមិនមែនជាកំឡប់ដែលគាត់ត្រូវចូលថ្វាយបង្គំព្រះអង្គទេវាមិនមែនជាកំឡប់ដែលគាត់ត្រូវចូលមកថ្វាយបង្គំព្រះអង្គថ្ងៃអាទិត្យដាក់បាត់ទៅដល់ពេលនេះកំឡប់របស់ពីបោសថាទៅតែទៅវិហារកំឡប់តែពីបោសថាស្ដាប់ព្រះបន្ទូលព្រះអង្គព្រះតាថាព្រះតែថ្វាយបង្គំអញ្ចឹងនៅពេលដែលយើងដឹងថាវាមិនមែនជាទម្លាប់ធ្វើឲ្យគួងចិត្តយើងអារម្មណ៍នេះក្នុងមួយទៀតនៅពេលដែលយើងចូលមកថ្វាយបង្គំព្រះអង្គវាថ្មីសម្រាប់យើងរាល់ថ្ងៃតែម្ដងបើលោកគ្រូនេះគាត់ថាវាជាទម្លាប់ប្រហែលជាវាអត់មានថ្មីកាត់ដាក់ប៉ុន្តែបើលោកគ្រូនេះគាត់ថាដឹងថាវាមិនមែនជាទម្លាប់ទេវាជាទំនាក់ទំនងវាជាដួងចិត្តឬនោះក៏វិញ្ញាណរបស់យើងដួងចិត្តរបស់យើងដែលកំពុងតែមានទំនាក់ទំនងជាមួយនឹងព្រះអង្គយើងនឹងទទួលបានអ្វីដែលថ្មីក្នុងពេលដែលយើងចូលថ្វាយបង្គំព្រះអង្គឬនោះក៏យើងស្ដាប់ព្រះបន្ទូលព្រះអង្គឬនោះក៏អាបាយពេលនឹងបានកុំណាមួយដែលយើងចូលរួមអញ្ចឹងនៅពេលដែលយើងដឹងពីការនេះយើងដឹងថាព្រះកំពុងតែស្ដាប់និងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងខ្ញុំហើយមានចិត្តព្រើព្រមទាំងមានអារម្មណ៍រីករាយនឹងព្រះវត្តមានរបស់ព្រះអង្គយើងនឹងទទួលបានអ្វីដែលថ្មីដែលមកពីព្រះអង្គបានចាំឲ្យយើងយើងទៅស្វែងបន្តទៀតដើម្បីឲ្យឆាប់ចប់ស្លាយទីគេអាយធុពេញបាទនៅក្នុងព្រះបន្ទូលព្រះអង្គនៅព្រះពីកូឡូស8ខ16ចូលព្រះបន្ទូលនៃព្រះគ្រីស្ទបានសំឋិតនៅក្នុងអ្នករាល់គ្នាជាបរិគោដោយប្រាជ្ញាគ្រប់យ៉ាងទាំងបង្រៀនហើយទូលមានគ្នាដោយនៅក្នុងកម្មការក្នុងបរិសុទ្ធនិងចម្រៀងខាងវិញ្ញាណយ៉ាងជ្រាលនៅក្នុងចិត្តថ្វាយព្រះដោយព្រះគុណ17ហើយក្នុងគ្រប់ការទាំងអស់ទូលបានធ្វើការអ្វីដែលអ្នករាល់គ្នាធ្វើដោយពីសម្ដីឬយ៉ាងបត់ក៏ដោយចូលធ្វើតែអស់ដោយព្រះនាមដោយព្រះចេស៊ូវតែអស់ព្រះគុណដល់ព្រះបិតាដោយសារទ្រង់ផងខ្ញុំចង់លើកចិត្តដល់លោកគ្រូអ្នកគ្រូថាគ្រប់ពេលដែលយើងចូលរួមឬក៏គ្រប់ពេលដែលយើងចំណាយពេលក្នុងការដែលថ្វាយបង្គំព្រះអង្គបើលោកគ្រូអ្នកគ្រូមិនទាន់ជឿបងវាមិនមែនជាបញ្ហាទេដោយសារលោកគ្រូអ្នកគ្រូកំពុងតែរៀនប៉ុន្តែលោកគ្រូអ្នកគ្រូឬបងប្អូនផ្សេងទៀតដែលយើងជឿបងហើយសូមកុំព្យាយាមទុកវាជាធម៌បានន័យថាយើងដឹងថាថ្ងៃនេះយើងថ្វាយបង្គំព្រះអង្គវាជាទម្លាប់ចិត្តប៉ុន្តែកណ្ដាលមិនជាទម្លាប់បែបសាសនាដោយទម្លាប់បែបសាសនាគឺបានន័យថាយើងដឹងថាធ្វើវាប៉ុន្តែទោះបីជាមានរឿងអីយើងក៏ដឹងខ្ញុំនិយាយតាមត្រង់នៅពេលដែលខ្ញុំចាប់ដើមធំហើយខ្ញុំស្គាល់ពីអារម្មណ៍នៃការថ្វាយបង្គំប៉ុនសែនព្រេនឹងគឺចាប់ដើមឡើងខ្ញុំអត់យល់អ្វីទាំងអស់តែតនការទាំងអស់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំយល់គឺខ្ញុំដឹងថាអត់ធូគឺតាមទំនៀមទម្លាប់ដែលខ្ញុំបានប្រាប់ដែលប៉ាខ្ញុំបានប្រាប់ដែលចាស់ចាស់បានពន្យល់ថាអត់ធុំទៅគួងសូនទៅនិយាយទៅប៉ុន្តែអត់ទាន់បានយល់ពីអាការៈរបស់នោះវាមានអីអីទេវាជាទម្លាប់ដែលយើងធ្វើពីម្ដាយពីបងប្អូនណាមួយដែលគាត់ធ្វើជាលក្ខណៈទម្លាប់បែបហ្នឹងអញ្ចឹងបើសិនជាយើងទុកវាជាទម្លាប់ដែលយើងតាមចិញ្ចពីទូចិត្តពីការពិចារណាឲ្យបានដល់បងទេពេលខ្លះវាធ្វើឲ្យយើងតាមតោឬមួយក៏ការណាមួយដែលយើងចូលរួមនោះវាមិនបានជួយអីដល់យើងទេអញ្ចឹងនៅពេលដែលយើងទុកវាជាអបិញ្ញាដឹងថាពើជំនឿរបស់យើងនៅព្រះយេស៊ូវគ្រីស្ទយើងដឹងថាព្រះអង្គកំពុងតែមានព្រះជន្មហើយព្រះអង្គកំពុងតែស្ដាប់យើងព្រះអង្គកំពុងតែគាត់បានតែនៅពេលយើងមានទំនាក់ទំនងជាមួយនឹងព្រះអង្គយើងថ្វាយនឹងចិត្តយើងទៅកាន់ព្រះអង្គយើងទទួលបានអ្វីដែលថ្មីហើយព្រះអង្គគាត់បានតែនៅពេលយើងបានធ្វើបាបបែបបានន័យថាព្រះនៃយើងទ្រង់មិនមែនជាព្រះនៃទម្លាប់តាមអាការទម្លាប់របស់យើងទេអញ្ចឹងយើងចូលមកឌួងចិត្តរបស់យើងយើងចូលមកដោយឌួងចិត្តក្នុងការនៃការរៀបចំផ្លូវដើម្បីថ្វាយដែលគ្រូព្រះគម្ពីរក៏បានចែកថាចូលរៀបចំផ្លូវថ្វាយព្រះម្ចាស់ផ្លូវដែលយើងរៀបចំថ្វាយព្រះម្ចាស់គឺជាផ្លូវនៅក្នុងចិត្តរបស់យើងវាមិនមែនជាផ្លូវដែលយើងបានទេអញ្ចឹងនៅពេលដែលព្រះអង្គមានបន្ទូលថាចូលរៀបចំផ្លូវគឺបានថាឲ្យយើងរៀបចំចិត្តដើម្បីទទួលព្រះនៅក្នុងការដែលមានទំនាក់ទំនងឬក៏ទទួលព្រះជាព្រះសង្ឃដោយចិត្តរបស់យើងដែលយើងបានថ្វាយដល់ព្រះដែរតែយើងទៅស្វែងបន្តទៀតបាទព្រះគម្ពីរអេសាយ 40:28-31
អរិយដែលសង្ឃឹមដល់ព្រះយេហូវ៉ានឹងមានកម្លាំងចម្រើនជានិច្ចគេនឹងហើរឡើងទៅលើដល់ស្លាប់ដូចជាត្រីគេនឹងរត់ទៅដល់អត់ដែរអត់ហើយអត់ដែរវិញឡើយនៅពេលដែលលោកអ្នកគ្រូមានអារម្មណ៍បែបនឹងធ្វើឲ្យលោកអ្នកគ្រូឬមួយក៏បងប្អូនដែលយើងជឿបងវាអត់មានអារម្មណ៍អត់ទេវាអត់មានអារម្មណ៍ខ្លាំងល្វើយនៅពេលដែលយើងដឹងថាមានជឿតម្រត់ដែលយើងបានជឿបងយើងថ្វាយដល់បងជិះពីចិត្តរបស់យើងវានឹងជួយយើងបើលោកអ្នកគ្រូទៅពីជឿតម្រត់មានល្វើយទៅល្វើយទៅនៅពេលណាមួយដែលលោកអ្នកគ្រូឬមួយក៏សាច់ឈាមឬមួយក៏ខាងសាច់ឈាមរបស់យើងវាទាញយើងច្រាស់ទីមួយធ្វើឲ្យយើងល្វើយប៉ុន្តែបើចិត្តរបស់យើងនៅរឹងមាំជាមួយនឹងបងចិត្តរបស់យើងនៅកំពុងតែជាប់ជាមួយនឹងបងវាអត់ធ្វើឲ្យយើងល្វើយទេប៉ុន្តែវាធ្វើឲ្យយើងកាន់តែរីកចម្រើនហើយទទួលបានអ្វីដែលថ្មីនៅក្នុងព្រះនៅពេលដែលយើងបានរៀបចំផ្លូវចិត្តយើងល្អទៅកាន់ព្រះគឺយើងរីកចម្រើនក្នុងសេចក្តីជំនឿបើសិនជាយើងទុកវាជាទម្លាប់វាធ្វើឲ្យយើងកាន់តែល្វើយល្វើយពេលថ្ងៃណាមួយយើងអាចជុំជឿបងឬមួយក៏អាចឃ្លាតចេញពីសេចក្តីជំនឿដោយសារតែយើងទុកវាបានល្អនៅក្នុងចិត្តរបស់យើងឬក៏អាចរៀបចំបានល្អនៅក្នុងចិត្តរបស់យើងដែរ